ហើយណែកូនទិញអីផ្ញើអូបាទកូនមកចេះតែធ្វើការងារទៅអីកូនអត់ទេកូនសម្រាប់ធ្វើការងារហ៎អូម៉ែមិនបាច់ធ្វើការងារអូនទេអូមកហើយទៅជុំជឿនថ្ងៃនេះអញ្ចឹងមកមកគេហ្នឹងកូនតែមើលហេនេះគេមកម្ដងញឹកញាប់ណាស់គេតែងតែទៅនិយាយមកផ្ញើមកនាងមកយាយនាងមិនអីទេនាងបានសុខហើយកុំភ្លេចពាក្យសន្យាដែលឯងសន្យាជាមួយយើងសោះឯងក៏បារម្ភអីដែលរងចាំមនុស្សម្នាក់ដែលស្មោះ
ចុងក្រោយត្រូវឈឺប៉ុនមកដងទៀតទៅជួងអ្នកនៅទីណាមកជាបាបេះដងរកដែលរងចាំមនុស្សម្នាក់ដែរគេអត់យល់ពីចិត្តខ្ញុំទេម៉ែនោមមកយកគេអត់ស្ដាប់ខ្ញុំដែរអោះម៉ែនេះខ្ញុំសួរនាងមួយហេតុអីមកខ្ញុំឲ្យលុយនាងនាងអត់យកលុយពីខ្ញុំពូតលុយមិនដែលជារបស់ខ្ញុំព្រឹកខ្ញុំមានឆោតណាមិនដងទៀតទៅជួ